7ក្បាច់សម្រាប់ហាត់សម្រកខ្នងគៀនខ្លាញ់គៀនក្លៀកដើមដៃទាំងអស់គ្នាចង្កេះតូចទៀតសំខាន់ណាស់ទាំងអស់គ្នាបំបត្តិដើមដៃយាធ្លាក់នេះអញ្ចឹងបើសិនជាដៃទាំងអស់គ្នាអត់មានសាច់ដុំទេយាហើយមិនថាទាំងអស់គ្នាស្គមឬទាំងអស់គ្នាធាត់ទេគឺដឹងតែយាស្តាតែម្ដងអញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យយាស្តាទាំងអស់គ្នាមានសាច់ដុំដើម្បីបកខ្លាញ់ចេញទៅវាដៃយើងវាអត់យាវាអត់ស្តាចាសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែរមានខ្លាញ់ខ្នងខ្លះមានស្មាខ្លះចាឲ្យបានស្មាស្អាតបើកល្អទាំងអស់គ្នាចាអញ្ចឹងតែស្មាយើងអត់មានខ្លាញ់គឺវាបើកមកវាចេញមកស្អាតមានកលះកន្លែងនេះអញ្ចឹងពាក់អាវមកគឺវាមានដកគៀនក្លៀកនេះហេចាតោះឥឡូវទៅដល់ទី1សិនទី1យើងកម្ដៅសាច់ដុំសិនណាអញ្ចឹងព្រោះវាហាត់ច្រើនទាំងអស់គ្នាចូលកម្ដៅសាច់ដុំវាក៏មានសិនហេតុអីបានយើងត្រូវកម្ដៅសាច់ដុំដើម្បីការពារកុំឲ្យយើងជាប់សរសៃហើយទីមួយទៀតដូចយើងដាស់សាច់ដុំរបស់យើងដាស់រាងកាយរបស់យើងឲ្យវាដឹងថាតិចទៀតយើងប្រើវាហើយដាស់សាច់ដុំរបស់យើងតិចទៀតយើងប្រើវាសាច់ដុំដៃសាច់ដុំស្មាសាច់ដុំពោះសាច់ដុំខ្នងសាច់ដុំកចាអញ្ចឹងហើយបានយើងត្រូវកម្ដៅសាច់ដុំចាអានេះសម្រាប់អ្នកបងប្អូនអត់អត់ចេះគឺទាំងគ្នាត្រូវតែធ្វើតោះទាំងគ្នាទី1ទាំងគ្នាអាចដាក់យើងកម្ដៅសិនណាទាំងគ្នាអាចដាក់ដៃយើងឲ្យស្របជាមួយខ្លួនចឹងមកហើយមូវាទៅក្រោយមូវាទៅក្រោយចាធ្វើវា10ដងមកណាចាធ្វើវា10ដងបន្ទាប់មកមូវាចេះដកហាមចូលតាមច្រមុះព្រមចេញតាមមាត់ណាមូវាទៅក្រោយឲ្យមើលជារៀមនេះណាមូឡើងលើទៅក្រោមទៅមុខឡើងលើទៅក្រោយតម្លាក់ចូលអស់ទៅមុខហ្នឹងហើយធ្វើវា10ដងបន្ទាប់មកគឺមកយើងធ្វើវាទៅក្រោយចេះណាយើងទៅក្រោយចេះឥឡូវយើងទៅមុខម្ដងមូទៅមុខម្ដង10ដងដូចគ្នាហ៎10ដងដូចគ្នាចាដើម្បីស្មាខ្នងស្លាកជីវយើងតោះគេធ្វើវា10ដងដូចគ្នាណាអញ្ចឹង10ដង10ដងទី2អឺនេះដៃយើងនេះគឺយើងដាក់មកក្រៅបែបនេះចាក់ស្រេះចូលគ្នាមកហើយយើងធ្វើ1 2 3ចឹងមក4 5អូសុំឆែកចលេងសិនតោះ6ដកដង្ហើមចូលតាមច្រមុះព្រមចេញតាមមាត់7ចាក់ស្រេះ8 9 10ចាចឹងមក10បានហើយតោះទៅទី3ទី3យើងធ្វើបែបនេះបវលវាទៅចេះចាបវលចឹងមកនេះញ៉ាមួយមួយទៅអញ្ចឹងមួយមួយបវលឲ្យអស់ព្រឹកព្រឹកព្រឹកបងប្អូនគ្នាបើទាំងអស់គ្នាមួយមួយបានញ៉ាដូចយើងហែទឹកទៅក្រោយអញ្ចឹងហែផ្កាចាធ្វើប៉ុណ្ណឹងមក10ដងអូខេ10ហើយទៅមុខវិញទៀត10ដងចេះដង្ហើមដកធម្មតាឈរនឹងមិនមែនឈរកថេចេះណាមិនចេះតែឈរឈរចេះអត់ទេណាបងប្អូនគ្នាការឈរសំខាន់ណាស់បាឡែនវាទុកឲ្យជាប់ដល់ខ្លួនយើងយើងប្រើតែដៃអញ្ចឹងទៅមុខអញ្ចឹង10មកក្រោយចេះ10មួយវាមួយមួយដូចលហាត់អញ្ចឹងចាយ៉ាអូខេបន្ទាប់មកចុងក្រោយក៏ដាក់ស៊ីតុងចុងក្រោយគឺចាំពីចេកអញ្ចឹងមក1 2 3 4 5 6 7 8 9 10អូខេធ្វើវា10 10 10 10 10ចាតោះយើងទៅហាត់តែម្ដងអញ្ចឹងបន្ទាប់ពីធ្វើ10 10ហើយគឺយើងចូលទៅហាត់តែម្ដងចាអូលឺគ្នាមើលខ្លាញ់ខ្លាញ់ខ្នងខ្លាញ់គៀនក្លៀកចាស្មាដើមដៃអាហ្នឹងវាអត់មានលើតែដើមដៃទេចាហើយដំបូងបំផុតរបស់នេះដៃចេះអស់នេះវាតាំងតាំងស្របខ្លួនណាកដៃនេះកដៃអត់មានអត់លើចេះឬក្រោមពេកធ្វើមិនឲ្យស្មើស្មាកដៃស្មើស្មើតែចាឆិតនឹងរាងកាយយើងនេះមកចានេះនេះណាចាប៉ុណ្ណឹងមកប៉ុណ្ណឹងផ្ងាបដៃឡើងនេះផ្ងាបដៃឡើងចានេះមកចានេះផ្ងាបដៃឡើងគឺច្បាស់ណាចានេះផ្ងាបដៃឡើងចឹងមកបន្ទាប់មកកាប់បដៃទៅក្រោយណាមូមួយមួយស្មើកដៃនេះហើយក្រោមចេះឬក៏លើពេកប៉ុណ្ណឹងមកមូទៅក្រោយទៀតតោះគេឃើញឃើញសាច់សាច់ស្លាកជីវមូទៅលើវិញតោះមកដល់ខាងចូលទៅទប់មូបាត់ដៃក្រោយណានេះមូបាត់ដៃក្រោយនេះក៏វាទប់លើកចាំខ្នងនេះអត់អត់ចេះអត់មានចេះឈើចេះគាត់យកដែរអញ្ចឹងយើងហាត់ដៃមែនហាត់ខ្នងមែនតែបងប្អូនត្រូវតែចាក់សោខ្លួនឲ្យជាប់បើសិនចាក់សោជាប់ទេបងប្អូននឹងចេះខ្លះចេះនេះខ្លះចេះអត់ណាណូហើយបងប្អូនបានទៅក្បាលពោះទៀតចុចត្រង់បែបហ្នឹងមកផ្កាមកលើវិញតោះតែប៉ុណ្ណឹងបងប្អូនហើយខាងស្ដាំរួចស្ដាំអត់ខាងឆ្វេងទៅឆ្វេងអត់ហ្នឹងមកចាហ្នឹងណាមកមកមក10 10 10 10តាំងណាផ្ងាមកវិញឡើងលើដកខាងចូលមូទៅក្រោយក្រុមចេះដកខាងចូលតាមច្រមុះធ្វើមួយដងមួយមិនធ្វើដល់5ហើយដកខាងដងក្រុមចេះដកខាងចូលក្រុមចេះណាដកខាងចូលផ្ងាផ្ងាទៅក្រោយវិញក្រុមបាត់ដៃផ្ងាឡើងលើដកខាងចូលក្រុមចេះចា10តោះទី2ហាត់ប្រាណទី2អចូលលំហាត់ប្រាណទី2ដៃរបស់យើងគឺយើងចាប់ផ្ដើមដាក់ដាក់មកមុខចេះមកកែងដៃនេះត្រូវតែត្រឹមស្មាកែងដៃក្រោមស្មាកាប់បាត់ដៃមកយើងមករមុខយើងនេះបាត់ដៃមករមុខយើងចាកុំឲ្យក្រោមចេះពេកក៏លើពេកណាឈរដូចគ្នាឈរគោលបាត់ជើងរបស់យើងអត់អន្តភាពសង្កត់បាត់ជើងឲ្យស្មើគ្នាហើយដកយ៉ាងខ្នងត្រង់អត់មានឈរបែបលក្ខណៈក្នុងកំពឹងចេះណាអត់ទេឈរចែកក៏អត់ដែរសង្កត់បាត់ជើងឲ្យពេញយើងហាត់ផ្នែកខាងលើមែនបងប្អូនប៉ុន្តែលក្ខណៈការរីខ្លួនយើងគឺយើងបានតែក្បាលពោះទៀតប៉ុណ្ណាចាបាត់ដៃបងប្អូនអាចផ្ងាក៏បានក្តាប់ក៏បានតែមួយណាស្រួលជាងមួយហ្នឹងណាចាកែងដៃនេះជាណាកុំឲ្យលើសុកចិត្តឲ្យក្រោមស្មាបន្តិចប្រសើរជាងលើស្មាចាពេលដល់ហាចូលបើកខ្លំបើចូលមកវិញបើហាចូលធ្វើមួយដកមួយធ្វើមួយដកមួយខ្លំនេះទីកែងដៃមកក៏លីដកចូលខ្លំខ្លួនអត់ប្រើណាក្បាលពោះគឺហឹបចូលហូបខ្លំចាខ្លំយកមកនេះកុំមែនចាក់ទាញចេះដល់ណាមកដល់ត្រឹមនេះស្របខ្លួនគឺទុកត្រឹមនេះទុកមកស្របខ្លួននេះឲ្យស្របខ្លួនរបស់យើងមិនមកទាញមកចេះអត់ទេមិនចេះតែមកចេះ no អត់ទេអញ្ចឹងក៏វាអត់អត់ចូលសាច់ដុំយើងល្អដែរយកអ្នកខ្លះចិត្ត no អត់ទេណា no ដល់គេមិនធ្វើទេចាអត់មានតែចូលសាច់ដុំបានទាំងអស់គ្នាថាអូមានស្រឡះវាអត់បែបយើងស្រោចស្រោចប៉ុន្តែបើយើងហាត់ឲ្យវាបានខ្នងស្អាតដើមដៃស្អាតដល់គេធ្វើចាំអត់បានទេចាណានេះយកកម្ដៅសាច់ដុំមិនបានតែថាយើងហាត់ចាំបានដើមដៃស្អាតបែបនេះដល់ឡងរួយដៃហ្មងចាអឺចូលទី3ផ្លេចដល់គ្នានិយាយច្រំចឹងហើយឆ្លើយត្រង់សិនណាខ្ញុំធ្វើឲ្យដល់គ្នាឆ្លើយត្រង់ហើយដៃដាក់ក្រោយចង្កេះយើងនេះជាប់គ្នាមកតមកបើក1ចឹងមក2 3 4 5ចឹងមក6ដកខាងចូលដកខាងចូលក្រុមចេញ7 8ស្មាយើងបើកណា9 10ចឹង10មកអូទី4តោះឆាប់ស្អាតចាទី4ទី4យើងចូលដល់ដាក់នេះបាត់នេះបាត់ប្រមុខចាមួយបើកដូចគ្នាទាំងអស់គ្នាពើបាត់ប្រមុខដៃបាត់ដៃដល់គ្នាពើតែបើកញ៉ាំដៃក្រោយពើមកដល់កន្លែងនេះទាំងអស់គ្នាស្របខ្លួនមិនមែនទៅចេះអត់ទេស្របខ្លួននេះគឺទៅជាប់កន្ត្រូលទៅជាប់ដកចឹងខ្នងខ្លំចូលទៅជាប់ខ្លំដូចយើងហែទឹកយើងបក់ចង្កៃឆ្អឹងខ្នងយើងគឺត្រង់ហ្មងចា2 3គាត់ដៃក្រោមស្មាណាអត់ឲ្យលើចេះឬក្រោមចេះចា4 5 6 7 8អ្នកទីខ្លួនគាត់រីអត់ទៅណា9 10គឺរឹងហ្មងគឺសាច់ចាអឺទី5ច្រើនពេកចឹងទី5គឺចាប់ដើមដាក់ដៃទៅមុខបែបនេះចាទី5មិនទាំងអស់គ្នាអ្នកមើលអាមុនមិញភ្លេចបាត់ហើយនេះឃើញលេងលេងចេះទាំងអស់គ្នាឈឺសាហាវណាចាសម្រាប់អ្នកដំបងទាំងអស់គ្នានេះគេដាក់ប៉ុណ្នេះឈរឈរដងខ្លួនដដែលណាគាត់ដៃក្រោមស្មាលើកឡើងលើនេះខូនលីធ្លាប់ចែកម្លែក2ឆ្នាំមុនកន្លែងនេះប្រចាំតកូលហ្មងខូនលីចូលចិត្តយកមកកម្ដៅសាច់ដុំតែអ្នកព្រមយកហាត់ត្រូវណាញាតដងចូលទៅជាប់ដៃប៉ុនស្មាបែបនេះមកលើកដល់លើអត់ខ្លំទុកដល់លើអត់ខ្លំជាណាវិធីនេះពីខាងមុខដងចូលខ្លំដងចូលខ្លំដកចូលខ្លំចេញដកចូលខ្លំចេញដល់នេះអាចធ្វើដល់ទៅពីរបានដងចូល លើកឡើងលើអត់ផ្លុំដកខាងចូលត្រង់លើអត់ផ្លុំដកខាងចូលចឹងក៏បានដែរធ្វើក្រោយធ្វើដងមួយក៏បានដងមួយធ្វើចេះផ្លុំផ្លុំទៅពីរក៏បានផ្លុំទៅចូលឡើងលើផ្លុំទៅចូលឡើងលើផ្លុំជម្រើសយកមួយណាក៏បានយកធ្វើដងទៅពីរក៏បានមួយបានពីមុខចាដៃនេះពេលដែលយើងចាក់ស្រេះហើយគឺយើងទាញបែបនេះថានេះអត់មានទាញទៅក្រោយចេះណានេះឲ្យស្របជាមួយសុខជាតិកែដៃនេះគឺតាំងឲ្យស្របជាមួយសុខជាតិអត់ឲ្យទៅក្រោយពេកអត់ឲ្យមកនេះពេកចុះមកស្ដាំពេកលោកគៀកជាប់សុខជាតិចេះក៏យកដែរឲ្យប៉ុណ្នេះតែតាំងញ៉េតាំងយ៉ាតាំងស្រួយឡើងលើកែដៃនេះគឺចាក់ទៅពីដានលើតែម្ដងមួយសុខជាតិយើងមកក្បាលយើងក្បាលយើងនេះគឺអត់ត្រង់កុំឲ្យវាដៃមកវាដៃយកកញ៉ត្រង់ឃើញមើលត្រង់ឧទាហរណ៍តែចាក់ដាក់យកមកនេះមួយចាបន្តមកទៀតពីរបើយកមកចូលសាហាវព្រឹកព្រឹកស្មាចាស្មាយើងឡើងស្មាមួយព្រឹកព្រឹកមកតាំងកែដៃនេះតាំងចាកែដៃឆ្វេងតាំងចូលទៀត2 3คนที่เอามาចូល4ចា5 6 7 8 9 10ចា11អញ្ចឹងសងខាងមកអត់គេធ្វើ10តែសងខាង20អញ្ចឹងខាង10ចាមកខាង10ពីបាក់ជើងវាស់មកពីចាចាកុំមកថយត្រង់បែបនេះដកខាងចូលនេះដៃយើងណាដល់គេមូមកចាហ៎មកបាក់ហើយជើងយើងអត់នេះបាក់ជើងស្បបាក់ជើងគឺបាញ់ចេញពីចានេះដៃយើងហើយដល់នេះនេះពេលដែលយើងមកថយដៃយើងអត់គេកុំដៃរូបស្មាណាអត់ស្មាស្មាឬក៏ក្រោស្មាអូខេបាក់ដៃយើងណានេះមកចាអត់ឲ្យលើចាឬក៏ក្រោពេកក៏យកដែរធ្វើមិនស្មាស្មាបាក់ដៃយើងនេះឲ្យស្មាស្មាយើងស្មាយើងប៉ុណ្ណាចាជាងទៅណាយើងមូតែកេះទៅបាក់អស់ពីស្មាពីបាក់នេះអញ្ចឹងមានពីរដល់គេមកមួយទៀតគឺពីរណាឡំព្រឹកព្រឹកស្មាតែកេះក៏កេះតូចដែរឡំញ៉ាំស្មាមកវិញដល់ខាងចូលមូទៅបាក់ឈៀងទៀតចាឡំតាំងមកស្មាតែកេះតូចក៏ចូលសាហាវដែរដល់ខាងចូលមកវិញឡំមកវិញផ្លុំណាដល់ខាងចូលទៅផ្លុំដៃចាំមកវិញផ្លុំព្រោះតែយើងទៅនេះដល់ខាងចូលតាមច្រមុះដល់ទៅត្រង់ចាំមកអត់ដល់គ្រូត្រង់ហើយនិយាយទៅកុំឲ្យហាត់បាត់ជើងកុំឲ្យហាត់បាត់ជើងផ្លុំចាំមកវិញផ្លុំដល់ខាងចូលដល់នេះសាក់ធ្វើតែអូយមូកេះឡើងអូយយើងដល់កៅយើងពូចឹងចាក្នុងស្អាតក្នុងត្រង់ចង្កេះតូចទៅផ្លុំញ៉ាផ្លុំបើរួចដៃអស់គេដាក់មកចេះក៏បានដែរលើមកវិញទៅណាចង់ធ្វើម្ដងសងខាងក៏បានធ្វើម្ដងខាងក៏បានឧទាហរណ៍ឆ្វេងស្ដាំចឹងក៏បានគឺអត់ធ្វើម្ដងខាងក៏បានយើងគិតថាដូរដូរអត់ធ្វើម្ដងខាងស្ដាំម្ដងទៀតខាងឆ្វេងផ្នែកយើងមើលមួយមួយកុំឲ្យវល់តែអត់ធ្វើញាប់ពេកវល់ចឹងធ្វើតាមកថាទៅអត់វល់ទេចឹងការបកថាបើស្រុកត្រូវអត់វល់ទេមកតាមនេះធ្វើដូរវល់បើស្រុកនេះអត់បកថាបើត្រូវទៅថាខាងចូលទៅនេះផ្លុំផ្លុំជើងណាបើអត់គេបាត់កាន់តែតូចកាន់តែធ្ងន់ណាចូលចង្កេះកាន់តែខ្លាំងបិទបិទបិទជាប់កាន់តែជាប់កាន់តែធ្ងន់ចឹងបើកាន់តែធំកាន់តែស្រួលកន្លែងនេះដូរដូរអត់គ្នាមានអារម្មណ៍ថាធ្ងន់ណាបើជាធំមកអីទេបើធំជាស្មាបានដែរបើយើងកុំឲ្យមួយចង្កេះខ្លាំងពេកប៉ុន្តែបើស្រុកនេះបាត់ចិត្តបែបនេះចូលចង្កេះតូចស្អាតដល់អូយអាខ្នងស្អាតអាខ្នងយកវាថាឡើងតាំងណាមកចាតាំងនេះនិយាយទៅដល់កន្លែងនេះបងប្អូនតាំងកំងចាអញ្ចឹងធ្វើវាខាង10ដងខាង10ដងឥឡូវទៅសម្រួលម្ដងណាចាសម្រួលចឹងសម្រួលក៏យើងប្រើជញ្ជាំងនឹងដែរនេះបងប្អូនដាក់ដៃបែបនេះបាត់ដៃបងប្អូនដាក់ឲ្យចំស្មាគេមកណានេះស្មាចាំទៅខាងបានមុខផ្សេងមុខថតឲ្យសិនណាឧទាហរណ៍ថានេះបងប្អូនវាយស្មាបែបនេះនេះឈើចេះណាដាក់ចំចេះប៉ុន្តែអត់ឈើចឹងទេដូនេះបាត់ដៃហ្នឹងឲ្យស្មាស្មាលុបវាទៅជាងទៅហើយបងប្អូនឈើវាដោយដាក់ស្មាទៅទៅជើងយើងគឺស្របជាមួយនឹងជាងបែបមុខចេញនេះប៉នេះដាក់បាត់ដៃស្មាស្មាបងប្អូននេះមកចុចត្រង់ចានេះមួយបងថាមួយទៅតាំងយើងចាប់សម្រួលស្មាចាប់ណាវគ្គនេះគឺវគ្គសម្រួលអញ្ចឹងហាត់បងប្អូនធ្វើ10 10 10ដងហ្នឹងឲ្យបាន7ក្បាច់ហ្នឹងធ្វើបានមួយជុំមកមាន7បងប្អូនអាចធ្វើវា20ដង20 20 20ហើយធ្វើវា4ជុំបងប្អូនហើយមួយសប្តាហ៍3ថ្ងៃបានហើយមិនហាត់រាល់ថ្ងៃជាប់គ្នាកុំហាត់3ថ្ងៃបានបងប្អូនធ្វើបានអឺ4ជុំណាចាធ្វើបាន4ជុំណាចាអូខេបន្ទាប់ទៅជាងទៀតយើងសុំយើងចាប់បានសម្រួលវាណាសម្រួលវាចានេះមកឲ្យទាំងអស់គ្នាបញ្ជាក់ណាបើសិនបងប្អូនហាត់ត្រឹមមួយជុំទេអញ្ចឹងហាត់ដល់6ថ្ងៃទៅអត់អីទេតែបើសិនជាបងប្អូនហាត់ដល់4ជុំហាត់3ថ្ងៃបានហើយណាហាត់3ថ្ងៃហាត់ថ្ងៃហាត់ខាងថ្ងៃអូខេចានៅព្រោះវគ្គនេះគឺមាននៅក្នុងថ្នាក់សម្រាប់បងប្អូនចង់បានព័ត៌មានឬក៏វីដេអូលម្អិតជាងនឹងទៀតចង់ចេះហាត់បានត្រឹមត្រូវទៀតខូចមានបើចាថ្នាក់អនឡាញបងប្អូនហាត់ពីផ្ទះមកចាអញ្ចឹងសម្រាប់អ្នកអត់ពើគឺលម្អិតលំហាត់បានមួយមួយហើយត្រូវជាមួយដងខ្លួនបងប្អូនការឆែកវីដេអូបងប្អូនដើម្បីថាអូបញ្ជាក់ថាដឹងហាត់ត្រូវឬហាត់ខុសអញ្ចឹងមានថ្នាក់អនឡាញចាថ្នាក់12សប្តាហ៍បើកវគ្គថ្មីចានេះខ្ញុំប៉ុណ្ណឹងមកអញ្ចឹងបងប្អូនសម្រួលវាអាចធ្វើវា10ដង្ហើមធ្វើវាសងខាងមកចាតទៅទៀតលើដៃយើងលើបែបនេះបែបនេះណាដៃនេះដៃស្ដាំកាន់គល់ស្មាឆ្វេងដៃឆ្វេងកាន់កែដៃស្ដាំបែបនេះត្រង់ចឹងមកចា1សម្រួលណា2ដើរក៏បានដែរបងប្អូនដល់វគ្គនេះ3ចា4 5 6ចា5បានហើយជាងទៀតជាតាំងចា1 2 3 4 5ចាបន្តមកទៀតយើងមូលតិចតិចតិចមកចាមូលតិចតិចមកដៃទៅមុខយកដៃឆ្វេងកដៃស្ដាំដៃស្ដាំចាព្រាកត្រង់ចឹងមក1កុំឲ្យជាប់ស្មា2 3ដើរក៏បានចូលក៏បាន4 5ចាប៉ុន្តែត្រូវទុកជាងទៀតចា1 2 3 4 5ចាអូខេអញ្ចឹង7លំហាត់ប្រាណនេះអត់រាប់កម្ដៅសាច់ដុំសម្រួលទេបងប្អូនអាចយកទៅអនុវត្តចាបើសិនជាបងប្អូនហាត់ទៅហាត់ទៅជុំបានហើយតែបើសិនជាហាត់ទៅជុំអីទេហាត់មិនក៏លីហាត់ចឹងហើយអញ្ចឹងហើយតែបើសិនបងប្អូនអត់មានពើឬក៏អ្នកបងប្អូនទៅហាត់ជាពិសេសគឺវ័យខ្សែឡើងតែបងប្អូនវ័យខ្សែឡើងទីតែមានដកតែមិនហាត់ប្រាណអត់គឺដកស្គមទៅដល់ក៏ដើមដៃវាធ្លាក់ដែរព្រោះវាមានសាច់ដុំអញ្ចឹងហាត់ដើម្បីឲ្យវាមានសាច់ដុំដកខ្លាញ់សាច់ដុំអញ្ចឹងសម្រាប់បើសិនបងប្អូនមានពើដាក់វា4ជុំ4ជុំហាត់3ថ្ងៃបានចា3ថ្ងៃបានក្នុងមួយសប្តាហ៍ចាបើអ្នកអត់មានហាត់ទៅទេហាត់ទៅជុំទេនឹងហាត់មួយសប្តាហ៍3ថ្ងៃបានណាចាហើយសម្រាប់បើសិនបងប្អូនអ្នកអត់ពើសម្រាប់អ្នកដែលចង់ហាត់នៅផ្ទះអ្នកចង់ជិះប្រកបណាព្រោះជាណាបងប្អូនបងប្អូនតែងតែសួរកំលីថាបើសិនជាយើងអត់ពើតែយើងហាត់អនឡាញមកហាត់អនឡាញហ្នឹងគឺហាត់ពីផ្ទះមកអញ្ចឹងយើងតាមវីដេអូក៏មានបរិញ្ញាចាមួយវគ្គយើងមាន3ខែបូកជាមួយនឹងការមើលថែពីរបបអាហារត្រូវជាមួយនឹងកាយបងប្អូនទាំងគ្នាបែបអ្នកហាត់ប្រាណចាតាមដងគ្រូរបស់សិស្សម្នាក់ម្នាក់អញ្ចឹងទាំងរបបអាហារទាំងកម្មវិធីហាត់គឺក៏មានរៀបឲ្យតែម្ដងទម្រង់3ខែតាមកម្មវិធីរៀងៗខ្លួនអញ្ចឹងស្គាល់មានបាត់ឆាត់ទៅ Telegram ថែមហើយអរគុណច្រើនសម្រាប់ការ like and